ារម្មណ៍សោកសៅទាំង4យ៉ាងនៅពេលដែលស្រឡាញ់គេតែម្នាក់ឯងពិតជាគ្មានអ្វីអាចហាមបានខាត់បាននៅពេលដែលមនុស្សម្នាក់បាក់ចិត្តស្រឡាញ់លើនរណាម្នាក់ស្រឡាញ់មនុស្សម្នាក់យើងប្រកាសជាចង់ឲ្យវាក្លាយទៅជាស្នេហាពិតតែក្នុងលក្ខខណ្ឌខ្លះយើងពិតជាមិនអាចប្រាប់អារម្មណ៍ពិតបានពេលខ្លះបង្ហើបអារម្មណ៍ទៅគេហើយតែគេហាក់ដូចជាមិនខ្វល់ខ្វាយនៅពេលដែលស្រឡាញ់គេតែម្នាក់ឯងអ្នកនឹងជួបអារម្មណ៍ឈឺចាប់ទាំង4យ៉ាងនេះ1តែងចង់និយាយឆ្លើយឆ្លងជាមួយគេរាល់ថ្ងៃមិនថាការខលឬការផ្ញើសារតែពេលខ្លះយើងពិតជាមិនចង់ខ្លាំងទៅជាតួអង្គរំខានគេព្រោះយើងមិនត្រូវជាអ្វីជាមួយនឹងគេគ្មានសិទ្ធិអីត្រូវទៅឆាជាមួយគេគ្រប់ពេលនោះទេហេតុផលនេះបានជាអ្នកមានអារម្មណ៍ឯកាកាន់តែខ្លាំងឡើងការជៀងដែលមិនទាន់ស្គាល់គេទៅទៀត2លួចឈឺចាប់អន់ចិត្តនៅពេលដែលអ្នកណាទៅពាក់ព័ន្ធឬរវីរវល់ជាមួយនឹងគេទោះអ្នកដឹងថាអ្នកទាំងនោះមិនត្រូវជាអ្វីជាមួយនឹងគេក៏ដោយទោះជាយើងមិនមែនជាសង្សាររបស់គេតែពិតជាមិនអាចទ្រាំមិនឈឺចាប់បានទេនៅពេលឃើញគេសាសនានឹងអ្នកផ្សេងបង្ហោះរូបជាមួយអ្នកផ្សេងសំបីអ្នកណាថែគ្រប់ឲ្យគេក៏យើងមានអារម្មណ៍ថាឈឺចាប់ឈួលឈួលដែរ3ផ្លាស់ប្ដូរខ្លួនឯងស្ទើរគ្រប់បែបយ៉ាងដើម្បីគេព្រោះតែគេយើងសុខចិត្តផ្លាស់ប្ដូរខ្លួនឯងពេលខ្លះធ្វើដូចជារឹងមាំមឹងម៉ាត់ពេលខ្លះធ្វើដូចជាកូនក្មេងព្រោះចង់ឲ្យគេមកចាប់អារម្មណ៍ចង់ខ្លាចជាមនុស្សដែលគួរឲ្យស្រឡាញ់នៅចំពោះមុខគេអ្នកស្ទើរតែលែងចង់ស្គាល់ថាខ្លួនឯងជានរណាឲ្យប៉ិតប្រកបជើងពីមុនបាត់ទៅណាហើយហេតុអ្វីព្រោះតែគេទើបយើងខ្លាចដូចជាបែបនេះ4តើមានវិធីអ្វីដែលអាចធ្វើឲ្យគេមកស្រឡាញ់យើងបានទេមិនដែលបោះបង់ក្តីស្រមៃថាយើងនឹងខ្លាចទៅជាគូស្នេហ៍របស់គេនៅតែចង់កាន់ដៃគេចង់ក្បែរគេទោះដឹងថាវាមិនអាចទៅរួចពេលខ្លះចង់ដឹងថាតើធ្វើជាមនុស្សយ៉ាងម៉េចទើបអាចចូលបេះដូងគេបានចោះមនុស្សដែលគេស្រឡាញ់នោះមានអីពិសេសយើងនឹងរៀនសូត្រតាមគេម្នាក់នោះអារម្មណ៍មួយនេះពិតជាឈឺចាប់រកថាមិនត្រូវបានត្រឹមលួចយំលួចឈឺចាប់តែម្នាក់ឯងទាំងគេម្នាក់នោះមិនបានដឹងអ្វីសោះ